លផ្ដល់ជីវិតកាលបណ្ដាជនពុំឃើញព្រះយេស៊ូវនិងពួកសាវកនៅទីនោះទៀតគេក៏នាំគ្នាចុះទូកទាំងនោះឆ្លងទៅក្រុងកាផាណុំតាមរកព្រះអង្គបណ្ដាជនបានជួបព្រះអង្គនៅត្រើយម្ខាងគេទូលសួរព្រះអង្គថាលោកគ្រូតើលោកមកដល់ពីអង្កាលព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាអ្នករាល់គ្នាតាមរកខ្ញុំមិនមែនមកពីអ្នករាល់គ្នាបានឃើញទីសម្គាល់ទេគឺមកពីអ្នករាល់គ្នាបានបរិភោគអាហារឆ្អែតតែប៉ុណ្ណោះកុំធ្វើកិច្ចការដើម្បីឲ្យគ្រាន់តែបានអាហារដែលតែងរលួយខូចនោះឡើយគឺឲ្យបានអាហារដែលនៅឋិតថេរនិងផ្ដល់ជីវិតអស់កាលជានិច្ចវិញជាអាហារដែលបុតមនុស្សនឹងប្រទានឲ្យអ្នករាល់គ្នាត្បិតបុតមនុស្សនេះហើយដែលព្រះជាម្ចាស់ជាព្រះបិតាបានដៅសញ្ញាសម្គាល់គេនាំគ្នាទូលសួរព្រះអង្គថាតើឲ្យយើងខ្ញុំប្រព្រឹត្តដូចម្ដេចដើម្បីនឹងធ្វើកិច្ចការរបស់ព្រះជាម្ចាស់ព្រះយេស៊ូវមានព្រះបន្ទូលថាកិច្ចការរបស់ព្រះជាម្ចាស់គឺឲ្យអ្នករាល់គ្នាជឿលើអ្នកដែលព្រះអង្គបានចាត់ឲ្យមកគេទូលសួរព្រះអង្គទៀតថាតើលោកធ្វើការអ្វីជាទីសម្គាល់ឲ្យយើងខ្ញុំឃើញនឹងជឿលោកតើលោកធ្វើកិច្ចការអ្វីខ្លះបុព្វបុរសរបស់យើងបានបរិភោគនំម៉ាណានៅវាលរហោឋានដោយមានសេចក្តីចែងទុកក្នុងគម្ពីរថាព្រះអង្គបានប្រទានឲ្យគេបរិភោគនំបាំងដែលធ្លាក់ពីឋានបរមសុខមកព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាមិនមែនលោកម៉ូសេទេដែលបានផ្ដល់អាហារពីឋានបរមសុខមកនោះគឺព្រះបិតារបស់ខ្ញុំទេតាដែលប្រទានអាហារដ៏ពិតប្រកបពីឋានបរមសុខមកឲ្យអ្នករាល់គ្នាត្បិតអាហារដែលព្រះជាម្ចាស់ប្រទានឲ្យនោះគឺអ្នកដែលចុះពីឋានបរមសុខមកហើយផ្ដល់ជីវិតឲ្យមនុស្សលោកគេនាំគ្នាទូលព្រះអង្គថាលោកម្ចាស់អើយសូមលោកប្រទានអាហារនោះឲ្យយើងខ្ញុំរហូតតទៅព្រះយេស៊ូវមានព្រះបន្ទូលថាខ្ញុំនេះហើយជាអាហារដែលផ្ដល់ជីវិតអ្នកណាមករកខ្ញុំលែងឃ្លានទៀតហើយអ្នកណាជឿលើខ្ញុំក៏លែងស្រេកទៀតដែរ